សួស្តីបងប្អូនតើឥឡូវយើងមកកៅលំហាត់គណិតជាតិថ្នាក់ទី7មេរៀនទី1ទំព័រ14ត្រង់លំហាត់លេខ8គេថាគណនាតម្លៃនៃក2សេគុណ2ឬក៏ហៅ2ការ៉េគុណនឹង5សេគុណ3 5គីបអញ្ចឹងយើងមកមើលរបៀបឆ្លើយទាំងអស់គ្នាតោះអញ្ចឹងទី7សំទោសទី8គណនាតម្លៃក2ការ៉េគុណនឹង5សេគុណ3ស្មើនឹង2ការ៉េគឺយក2គុណនឹង2ហើយគុណនឹង5គីបគឺ5គុណនឹង5គុណនឹង5 3កតាស្មើ2គុណ2 4 5គុណ5 25 25គុណ5 125ស្មើនឹង4 5ដង20ត្រាទុក2 4 2ដង8 2 10ត្រាទុក1 4 4 1 5អញ្ចឹងឃើញ500ចំណែកខតើយើងមើលខវាថា5សេគុណ3បូកនឹង3ការ៉េស្មើនឹង5សេគុណ3មិញរកឃើញ125អញ្ចឹងអាចសេកាត់125បូកនឹង3ការ៉េគឺ3គុណ3ខ្លួនឯងបាន9អញ្ចឹង125បូក9ឡើង134អញ្ចឹងបើយើងចេះហើយយើងបាច់សេបរិយាចេះទេណាតែយើងចេះហើយយើងគណនាឃើញ2ការ៉េ4ដាក់4មកគុណនឹង5សេគុណ3 125ដាក់125ឲ្យគុណយកតែម្ដងចំណេញពេលណាបើយើងអត់តាន់នេះយើងអត់តាន់ថ្នឹកយើងអាចដាក់គុណមួយសិនក៏បានតែឥឡូវយើងកូ8ការ៉េដកឲ្យ3សេគុណ3ស្មើ8ការ៉េ8គុណ8ខ្លួនឯងបាន64 8 ដង64 3គីបស្មើ3គុណ3គុណ3ខ្លួនឯង3កាតា3 3ដង9 9 3ដងទៀត27អញ្ចឹងយក64ដក27នៅសល់35 7អក្សរខូយើងបាន3xការ៉េបើគេឲ្យតម្លៃ x ស្មើ5អញ្ចឹងមានថាកន្លែង x នេះជួរដោយលេខ5តោះណាកន្លែង x នេះជួរដោយលេខ5អញ្ចឹងស្មើជួយដាក់ថា 3x ការ៉េស្មើ3គុណជាមួយនឹងកន្លែង x ជួរដោយលេខ5ហើយ x មានការ៉េលើកជាការ៉េ3គុណនឹង5ការ៉េហ្មង25អញ្ចឹង3គុណនឹង25 3 5ដង15ត្រាទឹក1 3 2ដង6នឹង1 5 2អញ្ចឹងឃើញ75បើតន់អត់លំហាត់ហ្នឹងខ្លីៗស្រួលណាសូមអរគុណសម្រាប់ការតាមដានវីដេអូបើមានកន្លែងណាមិនយល់អាចខមមិនសួរបន្ថែមទៀតណានេះចម្លើយកូខូហើយចម្លើយខហើយនឹងកអរគុណជួយ like ជួយ share ដល់គ្រូផង